សួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងចូលមកដល់ podcast និយាយពីសុខភាពវិញម្ដងដែលអត្ថបទយើងថ្ងៃនេះគឺនិយាយពីកាពិញើសដោយបងប្អូនដឹងស្រាប់ហើយថាកាពិញើសនៅលើខ្លួនមនុស្សយើងពីមនុស្សម្នាក់ទៅមនុស្សម្នាក់គឺមានភាពខុសគ្នាអ្នកខ្លះក៏បញ្ចេញញើសខ្លាំងអ្នកខ្លះក៏បញ្ចេញញើសតិចតែបើអ្នកខ្លះវិញមិនត្រឹមតែបញ្ចេញញើសខ្លាំងទេថែមទាំងមានក្លិនមិនល្អថែមទៀតផងតើតោងនឹងរឿងហ្នឹងក៏វាអាស្រ័យទៅនឹងបរិយាកាសនៅជុំវិញខ្លួនយើងផងដែរបរិយាកាសហ្នឹងមិនតើតោងនឹងកម្ដៅបរិយាកាសតើតោងនឹងទីកន្លែងហ្នឹងហប់ឬក៏យ៉ាងម៉េចហើយតើតោងនឹងមនុស្សម្នាក់ហ្នឹងគាត់បញ្ចេញញើសខ្លាំងខុសធម្មតាឬក៏មិនហើយមួយទៀតក៏វាអាចជាជំងឺនៃការបញ្ចេញញើសខ្លាំងហួសហេតុផងដែរអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកដល់អត្ថបទតែម្ដងដោយបងប្អូនធ្លាប់ឆ្ងល់ទេថាបន្ទាប់ពីមនុស្សយើងហាត់ប្រាណឬក៏ដើរកាត់កម្ដៅថ្ងៃរាងកាយរបស់មនុស្សយើងចាប់ផ្ដើមចាស់ក្លិនមិនល្អហើយមនុស្សភាគច្រើនគាត់បន្ទោសទៅលើញើសអញ្ចឹងថ្ងៃហ្នឹងយើងមកដឹងពីមូលហេតុអីក៏យើងមានក្លិនខ្លួនហើយក្លិនបែបហ្នឹងចេញប្រភពមកពីណាវិញមុននឹងចូលទៅដល់ប្រធានបទយើងមកដឹងថាស្បែកយើងមានរោងចក្រផលិតញើសដែលយើងហៅថាកាពិញើសនោះឯងហើយក្រពេញញើសហ្នឹងនៅលើខ្លួនយើងវាបែងចែកជាពីរគឺក្រពេញដែលយើងហៅថាភាសាបច្ចេកទេសយើងហៅថាក្រពេញអេក្រីននិងក្រពេញអាប៉ូក្រីនអញ្ចឹងយើងចូលមកដល់ក្រពេញនីមួយៗខ្ញុំសូមរៀបរាប់ទៅតាមតួនាទីរបស់វាមួយទៅទៅនឹងក្រពេញអេក្រីនគឺជាក្រពេញញើសនៅពាសពេញរាងកាយរបស់យើងប៉ុន្តែភាគច្រើនវាសម្បូរនៅលើបាតដៃបាតជើងនិងថ្ងាសហើយញើសដែលវាបញ្ចេញមកមានតែទឹកនិងសារធាតុប្រៃប៉ុណ្ណោះដោយសារតែបែបនេះហើយនៅពេលដែលយើងបែកញើសវាធ្វើឲ្យខ្លួនយើងមានអារម្មណ៍ថាត្រជាក់ស្រួលនៅពេលដែលខ្លួនយើងប៉ះជាមួយនឹងខ្យល់ហើយម្យ៉ាងវិញទៀតវាក៏ធ្វើឲ្យកម្ដៅនៅលើខ្លួនប្រាណរបស់យើងហ្នឹងក៏កាត់បន្ថយផងដែរអ្វីដែលយើងមិននឹកស្មាននោះញើសដែលបញ្ចេញពីកាពេញអេក្រីនហ្នឹងគឺស្អាតនិងគ្មានក្លិនកន្លែងហ្នឹងគឺជាចំណុចល្អរបស់កាពេញអេក្រីនឥឡូវយើងត្រឡប់មកនិយាយពីកាពេញអាប៉ូក្រីនវិញសួរថាកាពេញអាប៉ូក្រីនហ្នឹងម៉េចវានៅម្ដុំណាចូលមកដល់កាពេញអាប៉ូក្រីនភាគច្រើនវាស្ថិតនៅតំបន់សម្បូរទៅដោយរោមដូចជានៅតំបន់រោមក្លៀកនិងតំបន់សម្ងាត់ជាដើមហើយកាពេញនេះវាបញ្ចេញញើសមកប៉ុន្តែវាមិនបានជួយឲ្យវាចុះកម្ដៅឬក៏រក្សាសីតុណ្ហភាពនៅក្នុងខ្លួនប្រាណយើងទេវាបញ្ចេញញើសមកហើយវាបានលាយឡំជាមួយប្រូតេអ៊ីននិងសារជាតិខ្លាញ់ដែលវាប្រៀបបានដូចជាអាហារប៊ូហ្វេដ៏ឆ្ងាញ់សម្រាប់បាក់តេរីនៅលើស្បែកយើងអញ្ចឹងមានន័យថាវាបញ្ចេញមកមិនមែនបញ្ចេញតែជាតិញើសជាតិទឹកហ្នឹងទេវាក៏លាយឡំជាមួយជាតិប្រូតេអ៊ីននិងជាតិខ្លាញ់មកជាមួយនៅតំបន់ហ្នឹងអញ្ចឹងកន្លែងហ្នឹងឧទាហរណ៍បើនៅលើស្បែកយើងមានបាក់តេរីជាទូទៅនៅលើស្បែកមនុស្សគ្រប់គ្នាគឺមានបាក់តេរីហើយអញ្ចឹងបាក់តេរីវាឃើញប្រូតេអ៊ីនវាឃើញខ្លាញ់ហ្នឹងដូចជាចំណីរបស់វាអញ្ចឹងវាក៏ទៅស៊ីបន្ទាប់ពីស៊ីហើយវាក៏បញ្ចេញចោលហ្នឹងហៅថាលាមកអញ្ចឹងលាមកដែលបញ្ចេញពីបាក់តេរីហ្នឹងក៏វាជះក្លិនមកអញ្ចឹងណាអញ្ចឹងយើងចូលមកដល់យន្តការនៃការបង្កើតក្លិនហ្នឹងវាមានផ្អួរមានជូរបន្ទាប់ពីកាពេញអាប៉ូក្រីនបានបញ្ចេញញើសដែលមានលាយឡំទៅដោយប្រូតេអ៊ីននិងខ្លាញ់ហើយសារធាតុទាំងនេះវានឹងក្លាយជាចំណីរបស់បាក់តេរីនៅលើស្បែករបស់យើងហើយពពួកបាក់តេរីមានដូចជាពួក Staphylococcus និង Corynebacterium វាដូចទៅនឹងមនុស្សយើងអញ្ចឹងដែរនៅពេលដែលបាក់តេរីទាំងនោះស៊ីសារធាតុដែលបញ្ចេញដោយកាពេញអាប៉ូក្រីនវានឹងជួសមកជាកាកសំណល់ហើយកាកសំណល់ដែលបាក់តេរីទាំងនោះជួសមកគឺជាអាស៊ីតសរីរាង្គនិងសមាសធាតុសូលភួរសារធាតុទាំងនោះហើយដែលបណ្ដាលឲ្យខ្លួនរបស់យើងមានក្លិនជូរនិងផ្អួរបើសិនបើនរណាម្នាក់ខានងូតទឹកសម្អាតខ្លួនរបស់ពួកគេយូរចឹងដឹងស្រាប់ហើយឧទាហរណ៍យើងកំពុងបែកញើសបែកអីផងហើយយើងអត់បានមុជទឹកពេលហ្នឹងទៀតក្លិនហ្នឹងវាកាន់តែ
ខ្លាំងឡើងថែមទៀតតែតោះនឹងចំណុចមួយទៀតសួរថាហេតុអីបានជាអ្នកខ្លះមានក្លិនស្រាលហើយអ្នកខ្លះមានក្លិនខ្លួនខ្លាំងភាគច្រើនមនុស្សនៅតំបន់អាស៊ីខាងកើតដូចជាចិនជប៉ុននិងកូរ៉េពួកគេពុំសូវមានក្លិនខ្លួនខ្លាំងទេដោយសារតែពួកគេមានហ្សែនម្យ៉ាងដែលក្រពេញញើសរបស់ពួកគេពុំសូវបញ្ចេញនៅសារជាតិខ្លាញ់ច្រើនទើបពួកគេមួយចំនួនស្ទើរតែគ្មានក្លិនខ្លួនចំណែកឯរបបអាហារមួយចំនួនវាក៏បានចូលរួមក្នុងការធ្វើឲ្យក្រពេញញើសរបស់យើងបញ្ចេញនៅសារធាតុគីមីម្យ៉ាងដែលបាក់តេរីចូលចិត្តនិងបំបែកវាទៅជាក្លិនស្អុយខ្លាំងអាហារទាំងនោះរួមមានខ្ទឹមសការីឬសាច់ក្រហមជាដើមអ្វីដែលយើងពុំបានគិតដល់នោះគឺញើសដែលចេញពីក្រពេញអាប៉ូគ្រីននៅពេលដែលយើង stress វាមានចំនួនច្រើនជាងនៅពេលដែលយើងហាត់ប្រាណទៅទៀតដែលធ្វើឲ្យក្លិនខ្លួនរបស់យើងកាន់តែស្អុយឡើងអញ្ចឹងតកតងនឹងចំណុចហ្នឹងដូចដឹងស្រាប់ហើយអ្នកដែលអត់សូវមានញើសច្រើនញើសអីគឺនៅតំបន់អាស៊ីហើយភាគច្រើននៅប្រទេសចិនជប៉ុនកូរ៉េហើយរឿងហ្នឹងមួយទៀតតកតងនឹងរបបអាហារដែរបើយើងចូលចិត្តញ៉ាំខ្ទឹមសញ៉ាំការីឬក៏សាច់ក្រហមក្លិនខ្លួនយើងក៏ទៅតាមនឹងដែរយើងចូលមកដល់វិធីរក្សាក្លិនខ្លួននៅលើស្បែករបស់យើងសម្បូរទៅដោយបាក់តេរីជាច្រើនប៉ុន្តែទោះជាយ៉ាងណាយើងពុំអាចសម្លាប់ពួកវាទាំងអស់ដោយសារនៅលើស្បែករបស់យើងសម្បូរទៅដោយបាក់តេរីល្អៗដែលពួកវាមានតួនាទីជួយការពារស្បែករបស់យើងផងដែរការប្រើសាប៊ូដែលមាន pH ត្រឹមត្រូវវាជួយកាត់បន្ថយការលូតលាស់របស់បាក់តេរីអាក្រក់ហើយការប្រើប្រាស់ទឹកអប់មួយចំនួនក៏អាចជួយក្នុងការសម្លាប់បាក់តេរីអាក្រក់និងបិទបាំងក្លិនខ្លួនរបស់យើងបានយ៉ាងល្អប្រសើរមិនតែប៉ុណ្ណោះការជ្រើសរើសសម្លៀកបំពាក់ជាប្រភេទសាច់កណាត់កាតុងគឺល្អបំផុតសម្រាប់ដែលអ្នកមានក្លិនខ្លួនខ្លាំងក្លិនខ្លួនរបស់យើងហ្នឹងមិនមែនជាសញ្ញានៃភាពកខ្វក់តែមួយមុខនោះទេប៉ុន្តែវាជាដំណើរការជីវវិទ្យាដ៏ស្មុគស្មាញនៃរាងកាយរបស់យើងនិងពិភពមីក្រូសរីរាង្គហើយការយល់ដឹងពីវាជួយឲ្យយើងចេះថែរក្សាខ្លួនប្រាណឲ្យបានត្រឹមត្រូវអញ្ចឹងមកដល់ចំណុចយើងសង្ខេបឡើងវិញនៅលើខ្លួនយើងមានក្រពេញញើសពីរគឺក្រពេញអេកគ្រីននិងក្រពេញអាប៉ូគ្រីនក្រពេញអេកគ្រីនគឺវាចេញញើសមកវាអត់មានក្លិនមានអីទេហើយវាជួយឲ្យកម្ដៅក្នុងខ្លួនរបស់យើងហ្នឹងគឺល្អប្រសើរឡើងចុះកម្ដៅថែមទៀតតែបើក្រពេញអាប៉ូគ្រីនវិញគឺនៅតំបន់ដែលសម្បូររោមគឺវាច្រើននៅក្លៀកនឹងតំបន់សម្ងាត់ហ្នឹងហើយភាគច្រើនដែលពេលដែលវាបញ្ចេញមកវាលាយឡំជាមួយនឹងប្រូតេអ៊ីនអញ្ចឹងបាក់តេរីនៅលើខ្លួនយើងគឺចូលចិត្តខ្លាំងណាស់ក៏ទៅបរិភោគប្រូតេអ៊ីនហ្នឹងមកជុះមកក៏បង្កឲ្យមានក្លិនខ្លួនហើយមួយទៀតយើងក៏គួរអាសាងូតទឹកឲ្យបានរៀងរាល់ថ្ងៃតែតើនឹងរបបអាហារក៏គួរកាត់បន្ថយពពួកខ្ទឹមសជាទូទៅមានមុខពីរញ៉ាំទៅជួយនេះប៉ុន្តែក្លិនខ្លួនអត់សូវល្អយើងញ៉ាំឲ្យបានសមរម្យជាចាំសុំជាចំណុចកណ្ដាលកន្លែងហ្នឹងហើយមួយទៀតការប្រើប្រាស់របស់ជំនួយក្លិនដូចជាពពួករអនទឹកអប់មួយចំនួនអញ្ចឹងមកដល់ចំណុចនេះគឺជាចំណុចទីបញ្ចប់ហើយអញ្ចឹងបងប្អូនកុំភ្លេចជួយចុច like និង subscribe ដើម្បីទទួលបានចំណេះដឹងសុខភាពបន្ថែមទៀតសូមអរគុណ